អាញាធសុខាភិបាលឡើយនៅថ្ងៃអាទិត្យបានឲ្យដឹងថាករណីឆ្លងកូវីដ -19 ថ្មីថ្មីចំនួន322អ្នកទើបត្រូវបានរេកាសម្រាប់រយៈពេល24ម៉ោងចុងក្រោយនេះបាទតាមការដកស្រង់ទិន្នន័យចេញពីសារព័ត៌មាន The Times នៅថ្ងៃអាទិត្យទី17ខែមេសាឆ្នាំ2022ក្នុងចំណោមករណីឆ្លងថ្មីថ្មីទាំងនោះមាន11អ្នកជាករណីនាំចូលពីក្រៅប្រទេសហើយរដ្ឋាភិបាលរាជធានីរៀងច័ន្ទជាកន្លែងដែលរេកាករណីឆ្លងក្នុងស្រុក ត្រានជាងគេគឺ165ករណីសម្រាប់ប្រប័យការថ្ងៃដដែលឡៅបានກັບត្រានអ្នកជំងឺស្លាប់ថ្មីចំនួន4នាក់ដោយសារ COVID-19 កពិញ្ញាតថាគិតមកទល់ពេលនេះប្រទេសឡាវមានករណីឆ្លង COVID-19 សរុប2190នាក់ក្នុងនោះស្លាប់718នាក់